記得當時誰路過，秒針忽然停頓過，氣溫濕度曾驟變太多，記憶不停重疊過，你的表情提示過，愛的可能是我。想法太亂，幻覺太多，疑慮很大，直到說不清楚。心算太慢，但仍然算錯，找對人偏錯過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也在折磨，像當初。តែរៀបសារមេខ្ពស់គួរសមសបកក្រែមិនអន់ទេគេមានចិត្តលើឯងក៏មីមិនមែនចិត្តការស្រឡាញ់គេដែរស្នេហាមិនអាចសមហេតុផលគ្រប់ពេលទេប្រើសម័យកាលតកណនីខ្ញុំនឹងពិចារណាស្រាវជ្រាវបញ្ហាស្នេហាឯណាសង្សារលឿងកំពុងរកគេមិនស្គាល់ផ្លូវទេអត់ទេខ្ញុំចង់ថាខ្ញុំកំពុងរកសង្សារណាគេសង្ហាមើលទៅពេលគិតកោរត់កញ្ញាពេកក៏ជ្រុះកញ្ចៅដៃនៅលើកែវចរណៃនេះប្រហែលជាកញ្ចៅដៃរបស់គិតកោកញ្ចៅដៃមិនក៏បាត់កញ្ចៅដៃគិតកោអញ្ចឹងលោកសើយ៉ាងម៉េចហើយលោកសើខាងកសលវិច័យថាម៉េចហេតុអីកញ្ចៅដៃនៅសុកក៏បាត់អញ្ចឹងពួកគេក៏ឆ្ងល់ដែរបកស្រាយបានតែមួយគត់គឺគេមានចេតនាលុបចោលបន្ទប់នោះត្រូវមានការស្កេនចូលកាលនោះមានតែសេមកស៊ូយទេឬមួយក៏គេឯឈួតហើយនាងដូចជាលោកនាយហ្វៃអញ្ចឹងស្អប់អំពើអាក្រក់មិននឹងអាចធ្វើរឿងអញ្ចឹងមែនហើយខ្ញុំក៏ជឿថាស្រីមុតស្រួយក៏មិនធ្វើអញ្ចឹងដែរឈរនៅទីនេះថាមិនជឿក៏អត់ប្រយោជន៍ដែររកឲ្យឃើញការពិតទើបចាក់ស្ដែងនេះស៊ីនិយាយជាមួយគេទៅស្រីមុតស្រួយក្នុងមួយខែនាងចាយលុយអស់ប្រមាណមានសល់លុយដែរទេរកខាក្រៅពីឲ្យថ្លៃជីវភាពចំណាយខ្ញុំមិនធ្វើការមានតែជាឡានញ៉ាំអីជាដើមយ៉ាងច្រើនពេលខ្លះតែរបស់លេងឲ្យក្មួយប្រុសខ្ញុំប៉ុណ្ណឹងឯងពេលមិនមែនវេនយាមភាគច្រើនខ្ញុំញ៉ាំបាយនៅផ្ទះក៏ញ៉ាំនៅអាហារដ្ឋានមួយពេលខ្ញុំចាយតែ$20ឬក៏$30ប៉ុណ្ណោះរីឯសល់លុយប្រមាណខ្ញុំក៏ថារកខាក៏សល់8-9,000ដែរនាងមានលេងល្បែងទេគ្មានទេគ្រាន់តែចាក់ឆ្នោត6ពណ៌ម្យ៉ាងទៀតចាក់តាមពួកលោកប៉ុណ្ណោះមានទិញកៅអៅឬឆូតកាតទៀតបំណុលការត្រូវសងរាល់ខែឬក៏ត្រូវសងចំនួនតិចបំផុតឬអ្នកផ្ទះនាងត្រូវការខ្ចីលុយពីនាងមិនមែនទេដឹងភេសេឡូសាពលលោកយកថាដើម្បីលើខ្ញុំទទួលផលពេលកូនអ្នកមាននៅបំបត្តិផលតាំងឯងគ្រួសារសៀពួកខ្ញុំធ្វើប៉ូលីសគ្រប់ចំនួនស្មោះបំរើជាតិបំបត្តិហិង្សារឿងការពារគ្រប់ច្បាប់ខ្ញុំចេះតែរឿងលបលន់ល្មើសច្បាប់ប្រព្រឹត្តអំពើអយុត្តិធម៌ខ្ញុំមិនចេះទេពលលោកគិតខ្ញុំអញ្ចឹងខ្ញុំមិនសប្បាយចិត្តទេកុំអញ្ចឹងអីពួកខ្ញុំជឿនាងតែតាមនីតិវិធីពួកខ្ញុំត្រូវស៊ើបខ្ញុំដឹងសំទោសខ្ញុំរំជួលអារម្មណ៍ពេកកញ្ចៅដៃនៅលើអាវុធពុតណាស់ឆ្លងកាត់ដៃនឹងក៏បាត់ពួកខ្ញុំជឿថានឹងត្រូវជឿពួកខ្ញុំជឿថាលោកសើអាចជួយខ្ញុំបានខ្ញុំនឹងព្យាយាមស៊ើបរឿងអ្នកដឹងការពិតអរគុណលោកនាយអរគុណភេស៊ីកញ្ចៅដៃទូទៅជាធម្មតាមានសារធាតុគីមីជាច្រើនដែលផ្ទៃរាងកាយបញ្ចេញមករួមទាំងប្រូតេអ៊ីនអាស៊ីតខ្លាញ់និងអំបិលក្នុងស្ថានភាពផ្ទុះឡើងនៃសីតុណ្ហភាពខ្ពស់ប្រូតេអ៊ីននិងអាស៊ីតខ្លាញ់ពិបាករក្សានៅគង់តែសារធាតុគីមីនៃជាតិអំបិលនៅនឹងធឹងកម្រិតខ្ពស់ហើយនេះអាចរក្សានៅគង់តាមខ្ញុំដឹងអ្នកវិទ្យាសាស្ត្រអង់គ្លេសរកឃើញបច្ចេកទេសពិនិត្យកញ្ចៅដៃមួយប្រើប្រាស់ឧបករណ៍ស្កេនជាតិអំបិលនៅលើផ្ទៃវត្ថុហើយប្រើកុំព្យូទ័រធ្វើឲ្យមានរូបរាងកញ្ចៅដៃដូចដើមវិញតែសំខាន់គឺកញ្ចៅដៃដែលបាត់មិនមែនបាត់ដោយសារតែសីតុណ្ហភាពខ្ពស់ទេហើយនេះទោះជាមានឧបករណ៍ក៏មិនប្រកាសថាមានប្រយោជន៍ដែរអាចមានឧបករណ៍ផ្សេងជួយបានទេឬក៏លោកមិនដឹងតែមិត្តភក្តិវិទ្យាសាស្ត្រលោកអាចដឹងពឹងពាក់លោកហើយបើគ្មានកញ្ចៅដៃនោះទេអាវុធនោះមិនអាចយកធ្វើជាផុសតាំងឃាតករនឹងបានឬខ្លួនហើយ
មានរបស់ខ្លះបាត់បង់គឺបាត់បង់ហើយឬក៏ពួកយើងអាចដោះស្រាយរឿងនឹងតាមជ្រុងមួយផ្សេងទៀតឧទាហរណ៍ហេតុអីកាយ៉ៅដៃស្រាប់តែបាត់ ខ្ញុំអត់ទេខ្ញុំមិនបានជូតកាយ៉ាដៃនោះទេខ្ញុំពិតជាអត់មែនណា ខ្ញុំចង់បានន័យថាពួកយើងអាចបន្តស្វែងរកទៅតាមទិសដៅនឹង ពួកខ្ញុំរកអញក្រាបពីចង់ដឹងធ្វើយ៉ាងម៉េចឲ្យកាយ៉ៅដៃដូចដើមនៅចង់ដឹងមួយទៀតធ្វើយ៉ាងម៉េចទើបដឹងថាធ្វើឲ្យបាត់កាយ៉ៅដៃ បច្ចុប្បន្នអាចសន្មត់ថាកាយ៉ៅដៃនៅលើអាវុធនោះគឺត្រូវកម្លាំងខាងក្រៅដែលមិនស្គាល់បានលុបចោលតែកម្លាំងខាងក្រៅទាំងនោះគឺដៃមនុស្សលុបចោលដោយចៃដន្យឬចេតនាឬក៏បាត់តាមរយៈសារធាតុអ្វីមួយខ្ញុំឆ្លើយមិនទាន់បានទេតែខ្ញុំចាប់អារម្មណ៍ចង់ដឹងមូលហេតុ ពេលនេះស្វែងរកធាតុពិតមិនមែនចូលក្រុមចាប់អារម្មណ៍ទេ ប្រធានបទដែលឃើញចាប់អារម្មណ៍ច្បាស់ជារកឃើញចម្លើយឆាប់ៗនៅតែពីដដែលឯងបំពេញពាក្យខ្ញុំជោគពៀន ចូលមក ស្រីមុតស្រួយ អាយ៉ាខ្ញុំ បា ធ្វើ ច់ វិញ ទេបាច់ទេក្តៅណាស់ទុកតិចសិនស្រីមុតស្រួយមកឯងខំប្រឹងពិបាកលើកឆ្នាំងមួយយកមកធ្វើរងាស់ទឹកស៊ុបឲ្យឯងញ៉ាំឲ្យឯងកាត់បន្ថយ stress ហើយនឹងសូកូឡានេះបងធំនឹងអ្នកបងឯងជូនឯងថាសូកូឡាមានអង់ដូហ្វីនអាចធ្វើឲ្យខួរក្បាលធូរស្រាលបំបត្តិ stress ធ្វើឲ្យសប្បាយចិត្តនៅមានអានេះទៀតប៉មជប៉ុន Fuji ស្រុកអាអូម៉ូរីគឺបងទី2ឯងយកលុយខ្លួនឯងទិញនៅហាងគេមានចម្រៀងច្រៀងថាខ្ញុំជាផ្លែប៉ោមធំឯងសាយគឺស្រស់ស្អាតណាស់ណែយកទៅ នៅមានក្តាប់ប្រឡងអាស៊ីបាន100ពិន្ទុខ្ញុំដឹងគ្រប់គ្នាចាខ្ញុំសប្បាយចិត្តទទួលបានហើយ ស្រីមុតស្រួយឯងត្រូវចាំទុកឯងមិនមែនមានតែឈ្មោះទេដំណាក់កាលនេះច្បាស់ជាអាចឆ្លងផុតគ្រួសារស៊ីទាំងមូលជឿជាក់គ្រប់ត្រឯង លោកនៃវ័យខ្ញុំខ្លួនឯងមានរឿងមិនអីទេតែរឿងនេះបើមានអីថ្លោះថ្លុយគេឈ្មោះគ្រូសាស៊ីគ្រប់ចំនួនបំរើវិស័យប៉ូលីសគឺនឹងវិនិច្ឆ័យដៃខ្ញុំហើយខ្ញុំមិនក៏បីនឹងដូនតាដល់ពេលនោះស្លាកពលឹងដូនតាឃើញខ្ញុំក៏គ្មានមកមាត់ដែរច្បាស់ជាមិនទទួលស្គាល់កូនចៅចាំមកសៀតដូចខ្ញុំទេ កុំព្រួយដំណំកងទ័ពគឺហាមបាក់ទឹកចិត្តណាបាទធ្វើប៉ូលីសច្រើនឆ្នាំហើយជួបនឹងរឿងក្តីដែលពិបាកច្រើនរាប់មិនអស់ចុងក្រោយនៅតែរកឃើញការពិត តែលើកនេះមានតែខ្ញុំម្នាក់ឯងនៅក្នុងបន្ទប់កាយ៉ាដៃពិតជាបាត់មែនអញ្ចឹងក្រោយពីខ្ញុំជូតនៅមាននរណាជូតចាប់ហើយតែលោកខ្ញុំល្ងីល្ងើជូតកាយ៉ាដៃនោះរួចខ្លួនឯងក៏មិនដឹងហើយស្លាប់ហើយលោកនាយវ័យប្រហែលខ្ញុំជាអ្នកជូតមែនហើយ អាលៀងអាលអត់ឯងនេះយ៉ាងម៉េចនឹងចូលបង្គន់រួចតែងតែមិនបិទទឹកឥឡូវធ្វើឲ្យលិចទឹកហើយ អ្នកមកអត់ពាក់ព័ន្ធនឹងខ្ញុំទេអ្នកចូលបង្គន់ចុងក្រោយគេគឺស្រីមុខស្រួច ហេខ្ញុំភ្លេចបិទទឹកអី ខ្ជិលមកពេលមានអីចម្លែក អត់ទេកាលនោះខ្ញុំល្ងីល្ងើធ្វើជ្រក់ឯកសារក្នុងបន្ទប់ទឹកតែនៅក្នុងការដ្ឋានតែលោកខ្ញុំល្ងីល្ងើជូតកាយ៉ាដៃនោះរួចខ្លួនឯងមិនដឹងអាយ៉ាស្លាប់ហើយ ស្ងប់ចិត្តស្រីមុតស្រួយស្ងប់ចិត្ត ពីថ្ងៃមុននឹងបានទៅផ្នែកចិត្តសាស្ត្រជួបគ្រូពេទ្យលទ្ធផលពិនិត្យ DNA គឺនៅទីនេះមើលទៅ លោកសាមិនចឹងនិយាយត្រង់មកបានលទ្ធផលបង្ហាញថាខ្ញុំមានបញ្ហាបើខ្ញុំល្ងីល្ងើជូតកាយ៉ាដៃនោះមែនខ្ញុំសច្ចារ៉ាប់រងលទ្ធផលទាំងអស់ តែលទ្ធផលវាតម្លៃផ្លូវចិត្តមិនប្រាប់ខ្ញុំថាអ្នកណាជូតកាយ៉ាដៃនោះទេវាត្រឹមប្រាប់ខ្ញុំថានឹងមានស្មារតីផិតភ័យតិចតួចតាមគ្រូពេទ្យវិភាគអ្នកក្រុងបច្ចុប្បន្នព្រោះមួយថ្ងៃប្រឈមនឹងសម្ពាធផ្សេងពីបាបប្រមូលស្មារតីមានពេលជាច្រើនរឿងធ្វើរួចក៏ភ្លេចបាត់សុទ្ធតែជាជំងឺអ្នកក្រុងស្ថានភាពអញ្ចឹងគឺធម្មតាទេ អញ្ចឹងខ្ញុំភ្លេចខ្លួនឯងជូតកាយ៉ាដៃនោះមែនទេ គ្រូពេទ្យយល់ពីស្ថានភាពធម្មតាមនុស្សភ្លេចខ្លួនតែពី3វិនាទីតែបើជូតកាយ៉ាដៃលើអាវុធបានស្អាតល្អម្លឹងយ៉ាងហើយនៅក៏ប្រើពេល1នាទីដែរដូច្នេះបើសិនជានឹងធ្វើមែនអញ្ចឹងមិនមែនភ្លេចខ្លួនទេគឺមានចេតនាតែកំព្រួយអីខ្ញុំជឿជាក់លើនាងតែត្រូវបែងចែកឲ្យច្បាស់គិតថានឹងធ្វើការងារខាងឯកសារសិនទៅមានសំណួរអីទៀតទេ គ្មានទេ ក្រៅពីទ្វារមួយនេះគ្មានផ្លូវណាផ្សេងអាចចូលបន្ទប់នេះបានទេតាមឯកឧបមាកាយ៉ាដៃត្រូវប្រើកម្លាំងខាងក្រៅមិនស្គាល់មកជូតចេញគេអាចធ្វើបែបណាទៅ មានអីជួយទី ខ្ញុំចង់យកខ្សែភ្លើងដែលលយចេញមកនេះទៅពិសោធន៍
យ៉ាម៉េចទៅយកខ្សែភ្លើងនេះប្រទះឃើញអី ឯងមើលច្បាស់ទៅលើទៅយកខ្សែភ្លើងនេះមានស្នាមកកាត់ថ្មី បញ្ជាក់បានអីទៅ Professor King យល់ថាប្រហែលមានកម្លាំងខាងក្រៅនៅក្រៅបន្ទប់បាញ់ចូលក្នុងបន្ទប់តាមរយៈទៅយកខ្សែភ្លើងធ្វើឲ្យបាត់កាយ៉ាងដៃនៅលើអាវុធឲ្យមើលទៅ ទៅយកខ្សែភ្លើងជាទូទៅគួរតែកាត់ទៅតាមប្រវែងរបស់វាបានន័យថានៅមាត់ទៅយកច្បាស់ជាមានស្នាមកាត់ត្រង់នេះសត្វតែជាស្នាមសម្លឹកចាស់ៗនៅខាងលើនៅមានសារធាតុលោហៈដែលស្តៀងគ្នាទៀត របស់ពីរកកិតគ្នាច្បាស់ជាមានការខូចខាតប្រកាសជាបន្សល់ស្នាមនិងសារធាតុកំទេចនិងស្នាមកកិតថ្មីដែលឯងនឹងជិះមិញនឹងលើនឹងមានបន្សល់សារធាតុកំទេចអីទេបើសិនជាមានសារធាតុអីមែនអាចដឹងពីសារធាតុពិតដែលបាត់កាយដែរ មើលតាមពេលនេះមិនបន្សល់សារធាតុអីទេខ្ញុំនឹងបញ្ញាវិភាគម៉ូលេគុល អរគុណ ក្នុងមួយថ្ងៃផឹកកាហ្វេលើស5កែវបណ្ដាលឲ្យបារម្ភកម្រិតស្រាលទទួលបានកាហ្វេអ៊ីន500ក្រាមរយៈពេលយូរបណ្ដាលឲ្យគេងមិនលក់ខ្វល់ខ្វាយឈឺកាពះហើយនឹងឈឺក្បាល ឯនឹងជឿចឹងខ្ញុំមិនហ៊ានផឹកទេ តែបើបន្ថយកាហ្វេអ៊ីនភ្លាមៗនឹងមានការឈឺក្បាលមិនស្រួលខ្លួនបារម្ភទាញសរសៃអស់កម្លាំងលាក់គុំថាខ្ញុំមិនដាស់តឿន ស្អីក៏ឯងនឹងជ័យយ៉ាងម៉េចបានលទ្ធផលនៅ Professor King ថ្ងៃនេះខួបកំណើត Teresa ប៉ាលោកញ៉ាំនំខេក អរគុណ លេរំខានហើយ មិនច្បាច់មើលនំខេកប៊ូប៊ីដល់ម្លឹងទេខ្ញុំដឹងថាសើចូលចិត្តឯងណាស់តែសំបឯងឆាប់ប្រាប់លទ្ធផលខ្ញុំមក លទ្ធផលគឺស្អីក៏ពិនិត្យមិនដឹង មិនមែនទេដឹង ពិនិត្យម៉ូលេគុលសម្បកមាត់ទៅយករួចហើយពិនិត្យមិនឃើញសារធាតុអីទេ ក្រែងថារបស់ពីរកកិតគ្នាច្បាស់ជាខូចខាតច្បាស់ជាមានស្នាមនិងបន្សល់ទុកសារធាតុអីនោះ ខ្ញុំក៏ចង់ដឹងដែរតើមានរបស់អីពេលក៏កាត់គ្នារួចមិនបន្សល់សារធាតុណាមួយ ឯងចង់អារម្មណ៍ដល់ម្លឹងខ្ញុំលែងព្រួយហើយខ្ញុំគិតថាគ្មានអ្វីពិបាកដល់ឯងទេ 3ថ្ងៃនេះខ្ញុំទៅកន្លែងឯងមើលឯកសារទាំងនោះម្ដងទៀត ឡសង្ឃឹមថាឯងបំពេញពាក្យខ្ញុំយកពៀន Yes Yes ភ្ញាក់អប្រេត ហើយតាណានឹង ចេញពីធ្វើការហើយពេលនេះទៅផ្ទះចាប់បុតលោក ពួកខ្ញុំមិនដឹងថាពេលណាទើបចាញ់ពីធ្វើការទេ មែនហើយពួកខ្ញុំត្រូវទៅក្រុមមួយទៀតយប់នេះមានសកម្មភាពរួម មែននេះ មែនហើយពេលនេះនឹងធ្វើការឯកសារទម្លាប់ដែរអត់នឹង អូខេតែ ខ្ញុំដាស់តឿននាងពេលបានសោយសុខកុំខំប្រឹងគួរតែសម្រាប់ឲ្យបានធូរខ្លួនខ្លះមែនដែរទេ នាងនឹងបានជួវិញឆាប់នេះហើយដល់ពេលនោះរពលមិនឈប់ទេ អរគុណដែលលើកទឹកចិត្តខ្ញុំក៏ចង់ឆាប់ចូលវិញដែរធ្វើជាស្រីមុតស្រួចពិតប្រាកដ ចប់ហើយថ្មនេះហើយប៉ុណ្ណឹងចុះ ទៅធ្វើការហើយណាបាយហើយ នាងទៅណា ចាំមកទេ ខ្ញុំទៅជិនសាជីស្រោបផ្លូវគ្នាខ្ញុំជូនទៅ ល្អណាស់លើមករលស៊ី បាទ រឿងក្តីនោះវិវត្តថ្មីមែនទេ នៅទីសុំទោសជួយនាងមិនបានក ុំនិយាយចឹងអីខ្ញុំយល់ថាប្រធានប័ណ្ណលោកចាប់អារម្មណ៍និងរកឃើញចម្លើយឆាប់ដូច្នេះទើបសួរ បើវិភាគមិនខុសទេការពិតនាងមិនសូវចង់ឡើងឡានខ្ញុំទេតែនាងចង់ដឹងថាខ្ញុំរក Gordon មានវិវត្តថ្មីឬអត់ដូច្នេះពេលនេះទៅអង្គុយក្បែរខ្ញុំមែនទេ អញ្ចឹងក៏លោកអាចវិភាគបានដែរគ្រាន់តែស្មានតែដឹង មិញនេះខ្ញុំហៅនាងស្ទាក់ស្ទើរមកផ្លេតទើបឡើងឡាន លោកពឹងលើពេលមួយផ្លែតវិភាគចេញនៅរឿងជាច្រើននេះ ថ្ងៃនោះនឹងបន្ទប់ពិសោធន៍ខ្ញុំថាចាប់អារម្មណ៍ចង់ដឹងមូលហេតុអីបានបាត់កាយដៃប្រហែលជាពាក្យសម្ដីធ្វើឲ្យនាងយល់ថាខ្ញុំដូចលេងសើចខ្ញុំចង់ប្រាប់នាងថាសុំទោស លោកមិនមែននៅចាំពាក្យខ្ញុំថាមិនមែនចូលក្រុមចាប់អារម្មណ៍ប្រកាន់ខ្ញុំដែរឡើយទេដឹង ខ្ញុំមិនប្រកាន់ទេគឺថាសម្ដីមួយនឹងធ្វើឲ្យខ្ញុំយល់ថាប្រហែលពីអារម្មណ៍នាងតែខ្ញុំពិតជាខំប្រឹងរកចម្លើយមែនចង់ជួយនាងខ្លាំងណាស់ លោកជឿថាមិនពាក់ព័ន្ធនឹងខ្ញុំទេ ខ្ញុំជឿ Gordon សុំទោស
ខ្ញុំប្រើពាក្យខុសទៀតហើយមែន លោក ទេ មិនបាច់ភ័យទេខ្ញុំមិនមែនចិត្តចង្អៀតឡើយម្យ៉ាងទៀតលោកជឿលោកសឿគឺគ្រប់គ្រាន់ហើយ សុំទោស លោកដែលខាត់កុំសុំទោសអី មិនមែនទេនាងស្គាល់ផ្លូវមែនទេ ការប៉ិនលោកមិនមែនស្រាប់ផ្លូវទៅជៀនសាជឿទេលោកចាខ្ញុំឡើងឡានហើយសុំទោសខ្ញុំត្រូវឬអត់ នាងនាំផ្លូវបានទេ ខ្ញុំហ៎បាត់ឆ្វេងនៅត្រង់នេះ បត់ឆ្វេងហ៎ ចាចា ទីនេះដូចជាមិនឲ្យបត់ឆ្វេងទេ មិនមែនតែដឹងអញ្ចឹងអើយស្រាប់ហើយសុំទោសលើកនេះខ្ញុំសុំទោសម្ដងហើយចាំមែនសុំទោសបានបណៃចាំខ្ញុំជួយបងឲ្យ អូ សម្អាតផ្លូវមានអ្វីគួរឲ្យមើល ខ្ញុំប្រហែលជារកឃើញចម្លើយហើយ មែនទេ លំហូរទឹកសម្ពាធខ្លាំងមានពេលខ្លះប្រើប្រាស់សម្រាប់កាត់របស់ឬក៏សម្អាតស្នាមប្រឡាក់ដែលជាប់រឹងវាអាចបកស្រាយស្ថានភាពសំណឹកលើទយោបូករួមទាំងសភាពរាវរបស់វាដូច្នេះវាមិនបន្សល់ទុកនៅសមាសភាពណាមួយឡើយ ទឹកបាញ់ចេញមកនឹងមានស្នាមទឹកតែថ្ងៃនោះនៅក្នុងបន្ទប់នៅលើឥដ្ឋនិងលើតុសុទ្ធតែស្ងួត មិនខុសទេ អញ្ចឹងជាអ្វីទៅ ខ្ញុំយល់ថាប្រហែលជា Professor King ច្នៃប្រដាប់បាញ់នេះតាមគោលការណ៍ វាអាចសម្អាតគ្រាប់តូចៗនិងកំអាលសរីរាង្គដូចជាឧបករណ៍ជាក់លាក់សរសៃអុកទិញកញ្ចក់ជាក់លាក់បន្ទះស៊ើឃីតឡាស់ ប្រដាប់នេះគឺប្រើភាគល្អិតនៃកាបូនឌីអុកស៊ីតរឹងជំរះកំអែលអាចបំបត្តិសារធាតុសរីរាង្គនិងកាយ៉ៅដៃ កាយ៉ាដៃប្រដាប់នេះអាចបំបត្តិកាយ៉ាដៃហ៎ និយាយទៅត្រូវអរគុណនាងនាំផ្លូវខុសនិងអរគុណឯងដែលលើកមុនចាំខ្ញុំជាង1ម៉ោងធ្វើឲ្យខ្ញុំបានញ៉ាំនំខេកការ៉េមនេះជាគុណសម្បត្តិរបស់ឯងដែរ នំខេកការ៉េមពាក់ព័ន្ធអីដែរ ខ្ញុំគិតរហូតមកតែមានសារធាតុអីអាចប្រើគោលការណ៍សម្ពាធទឹកខ្លាំងហើយមិនបន្សល់ទុកស្នាមខ្ញុំគិតយូរហើយទីបំផុតឲ្យខ្ញុំនឹកឃើញខេកការ៉េមនៅថ្ងៃនោះ មិនការ៉េមទេគឺទឹកកកស្ងួត មិនខុសទេ ទឹកកកស្ងួតប្រើប្រដាប់បាញ់នេះបាញ់ទឹកកកស្ងួតលុបកាយ៉ាដៃហ៎ អាចនិយាយអញ្ចឹង តែនិយាយឲ្យចំគួរតែហៅថាកាបូនឌីអុកស៊ីតរឹង ពេលនេះពួកយើងត្រាប់តាមកន្លែងកើតហេតុចម្ងាយទីតាំងខ្សែភ្លើងនិងកម្ពស់មកកាយចរណៃនៅលើតុសាកប្រើប្រដាប់បាញ់នេះពិសោធន៍ពួកយើងឈប់ទៅម្ខាងសិនសេគូអាចបាញ់បានហើយ Professor កាយ៉ៅដៃនោះរលកបាត់ហើយ គ្រប់គ្នាអាចឃើញលើទយោខ្សែភ្លើងមានស្ថានភាពប្រកិតដូចគ្នាតែក៏មិនបន្សល់សារធាតុណាមួយដូចគ្នាមូលហេតុគឺភាគល្អិតនៃទឹកកកស្ងួតប្រើវិធីបំលែងធម្មពលពេលធម្មពលខ្លាំងជាងកម្លាំងស្អិតលើផ្ទៃឬក៏ខ្លាំងជាងកម្លាំងវ៉ាន់ដឺវ៉លអញ្ចឹងភាគល្អិតនៃស្លាកស្នាមនឹងត្រូវរលុបណាមួយកាបូនឌីអុកស៊ីតគ្មានពណ៌គ្មានក្លិនវារស័តតាមខ្យល់គ្មានសល់ស្នាម អញ្ចឹងនៅហុងកុងតែងប្រដាប់បាញ់បែបហ្នឹងឯណា ខ្ញុំយល់ថាមិនងាយទិញបានទេត្រូវកំងគេផលិតទៅបាន ខ្ញុំយល់ថាទៅយកគ្រូការចង់ផលិតប្រដាប់បាញ់បែបនេះគួរតែមិនពិបាកទេ ខ្ញុំយកប្រដាប់បាញ់ថ្នាំធម្មតាតាមផ្សារមកកែច្នៃអ្នកដែលចេះច្បាស់ជាមិនពិបាកទេ ពេលប្រើប្រដាប់បាញ់នេះគឺលឺសំឡេងខ្លាំងណាស់ពេលដែលកើតហេតុនាងមានលឺសំឡេងសម្ពាធខ្យល់ឈិតឬអត់ អ្នកទាំងអស់គ្នា ស្រីមុខស្រួច ប្រាថ្នាបាត់កាយ៉ៅដៃបានដល់បានពាក់កណ្ដាលចាប់ពីថ្ងៃនេះទៅស្រីមុខស្រួចបានចូលជួបវិញហើយពួកយើងដល់ស្រ័យស្នាមកាយ៉ៅដៃពាក់កណ្ដាលទៀត ខ្ញុំមកវិញហើយជេ រូបប្រដាប់បាញ់នេះជាប្រដាប់បាញ់ដែលបានកែច្នៃរួចឆ្លងកាត់ការពិសោធន៍បញ្ជាក់ថាកាយ៉ៅដៃដែលនៅលើអាវុធប្រហែលជាប្រើប្រដាប់បាញ់ស្រៀងគ្នាប្រើសម្ពាធខ្យល់ខ្លាំងបាញ់កាបូនឌីអុកស៊ីតបំបត្តិសម្ពាធខ្យល់ខ្លាំងដល់ម្លឹងហ៎ ពួកយើងឆ្ងល់យូរមកហើយថាបន្ទប់នោះអ្នកគ្មានភារកិច្ចហាមចូលបើតាមអ្វីដែលលោកនិយាយអញ្ចឹងមានគេនៅក្រៅបន្ទប់បាញ់របស់អ្វីចូលក្នុងដើម្បីលុបកាយ៉ៅដៃ ពួកយើងបានស្មានឃាតករប្រហែលជាប្រើប្រដាប់បាញ់ស្រៀងនេះបាញ់កាបូនឌីអុកស៊ីតរឹងចូលបោកបន្ទប់តាមរយៈសយោភ្លើង តើជាមនុស្សបែបណាទៅ ខ្ញុំយល់ថាម្នាក់នឹងយកឯកសារខ្ញុំទៅបន្ទប់ទឹកតែបញ្ឆោតខ្ញុំចាក់ចេញពីបន្ទប់ បានន័យថាម្នាក់នឹងប្រហែលជាតែងតែចេញចូលនៅកន្លែងពួកយើងនិងដឹងច្បាស់ពីប្រវត្តិពួកយើង ហ
ដឹងមុនថាស្រីមុតរួចនឹងចូលបន្ទប់យកអាវុធចេញមកធ្វើឲ្យគេមានឱកាសលុបកញ្ចៅដៃចេញ ខ្ញុំចាំបានប្រូហ្វេស័រឃើញថាពេលដែលបាញ់ប្រដាប់បាញ់នោះវានឹងចេញសម្លេងឈិតគឺសសម្ពាធខ្យល់លោកសើខ្ញុំនឹកឃើញមនុស្សម្នាក់ អ្នកណា គឺជាងជជែកនៅកន្លែងពួកយើងថ្មីនេះជាងសាយ៉ាង មិនខុសទេថ្មីនេះអហ្វីពួកយើងគឺជួសជុលតែងសុំនឹងសម្លេងបែបហ្នឹងដល់ឱកាសល្អឲ្យជាងសៅចុងល្មម លោកសើអញ្ចឹងឆាប់ទៅចាប់គេមកសួរមក គ្រប់គ្នាកុំផ្ដេសផ្ដាស់រឿងទាំងអស់គឺពាក់ព័ន្ធនឹងឃាតកម្មម្យ៉ាងទៀតជាងសៅចុងត្រូវឲ្យនឹងឃាតករហេតុអីក៏ជួយលុបកញ្ចៅដៃឲ្យគេរឿងតែមួយគឺស្មុគស្មាញណាស់ដែលមានដំណើរថ្មីគឺចែកផ្លូវគ្នាស៊ើប PC លោកនឹងស្រីមកសួរទៅស៊ើបនៅហាងអ៊ូជីងចង់ដឹងថាគេទៅទិញប្រដាប់នេះឬអត់អាប៉ុន្តែអាចារ្យតាមដានម៉ាស៊ីននឹងចាំមើលមានដំណើរទៀត អាយ៉ុងសបកឈើគេជួយគ្រប់គ្រងខ្ញុំច្រើនឆ្នាំមកហើយណែមករយៈមុនគេមកទិញក្បាលបាញ់ប្រភេទនេះលោកតកែឲ្យស្រា brandy មកដបតូចមកអាយ៉ុងសបកឈើថ្មីនេះអត់មិនក៏ចេះសោយសុកម្លេះពីមុនផឹកតែស្រាអសហូបបាយស៊ីអ៊ីវឥឡូវហូបផ្លូវកងានផឹកស្រា brandy រាល់ថ្ងៃត្រូវឆ្នោតអីមិនទាន់ខ្លាចជាអ្នកមានទេខ្ញុំខំប្រឹងធ្វើការណាស់ត្រូវតែសោយសុកខ្លះចឹងហើយទៅហើយ លោកចាំងសៅចុងប៉ូលីសជាន់ខ្ពស់ខាងអក្រិតកម្មលូធានហឹងពេលនេះសង្ស័យនឹងទទួលប្រាប់ពីឈ្មោះអ្នកមានចៅស៊ីងពាក់ព័ន្ធនឹងការបំបត្តិផុតតាំងរំខានយុត្តិធម៌នេះជាការឆែកឆេរ លោកប៉ូលីសខ្ញុំមិនបានទទួលលុយគេមែនក៏មិនបានប៉ះពាល់ផុសតាំងស្អីនោះដែរពួកលោកត្រូវតែស៊ើបឲ្យបានច្បាស់ណាបើលោកមិនបានទទួលលុយគេបានលុយអីទៅសុំបំណុលគេទៅ ពួកខ្ញុំស៊ើបច្បាស់រឿងលោកហើយកដាស់ដែលលោកជំពាក់លុយគេក៏ដូចភ្នំរាល់ខែត្រូវប្រមូលលេខកើតតែសប្តាហ៍មុនសងគេអស់តែម្ដងហើយក្នុងកងលោកមានលុយជាង 20,000 អ្នកណាជាអ្នកឲ្យលោកទៅលោកប៉ូលីសខ្ញុំទៅមកកាវឈ្នះលបែងឆ្លងផុត7ដំណាក់កាលដឹងដែរទេ ដំឡើងសម្លេងគ្មានប្រយោជន៍ទេខ្ញុំមានកំណត់ត្រាឆ្លងដែនរបស់លោកពាក់កណ្ដាលឆ្នាំនេះលោកមិនទាន់បានទៅមកកាវទេលេងលបែងឈ្នះណែណាឆ្លងផុតដំណាក់កាលទី7ណែណានៅមានទៀតពួកខ្ញុំមានកំណត់ត្រាលោកនិយាយទូរស័ព្ទជាមួយនឹងចៅស៊ីងបញ្ជាក់ថាថ្ងៃទី7ទី8ខែនេះពីថ្ងៃហ្នឹងលោកតាក់ទងគេ3ដងចំបកាយទៀតមែនទេហើយលោកប៉ូលីសមិនចាំបាច់និយាយច្រើនទេបើមានផុសតាំងចាប់ខ្ញុំចុះណែលោកប៉ូលីសទោះខ្ញុំស្រាប់តែមានលុយមែនទោះខ្ញុំបាននិយាយទូរស័ព្ទជាមួយនឹងចៅស៊ីងមែនអញ្ចឹងក៏លោកគ្មានផុសតាំងថាខ្ញុំលុបកញ្ចៅដៃនោះដែរហើយពួកលោកចាំមុនបង្កាច់ខ្ញុំមែនទេលោកសាប្រទេសខាងនេះប្រហែលជាក្បាលបាញ់សម្ពាធខ្យល់ខ្លាំងប្រដាប់បាញ់នោះខ្ញុំជាអ្នកដំឡើងខ្លួនឯងបើខ្ញុំមិនជំពាក់លុយគេច្រើនទេខ្ញុំក៏មិនធ្វើអញ្ចឹងដែរអញ្ចឹងលោកជំរិតចៅស៊ីងឬក៏ចៅស៊ីងឲ្យលុយលោកទើបលោកធ្វើអញ្ចឹងពួកលោកកុំនិយាយផ្ដេសផ្ដាស់កូនប្រុសខ្ញុំមិនអាចសម្លាប់មនុស្សទៅខ្ញុំមានលុយខ្ញុំជួលមេធាវីបកាយជាងគេនៅហុងកុងមិនថាអស់លុយប្រមាណទេខ្ញុំក៏ជួលគេមកបានដែរធនាគារពួកឯងលួងខ្ញុំធ្វើការអនុទានមិនក៏មិនសម្ដីបែបហ្នឹងជំពាក់លុយតិចតួចសោះទឿនមិនឈប់បញ្ឈរសងជីវិតឯងអាឡូអ្នកណាអាឡូពីថ្ងៃហើយមានលុយសងនៅបើឯងមិនសងលុយហើយនឹងដឹងខ្លួនហើយបញ្ជាក់ឃើញថ្មីអាវុធកាយឆ្នៃនោះដូចជាផ្នែកមួយនៃរង្វង់ធ្វើបានល្អដឹងអាវុធកាយចរណៃគឺជាអ្វីងាយស្រួលលោកចៅខាងប៉ូលីសមានផុសតាំងគ្រប់គ្រាន់អាចដឹងថាកូនលោកធ្វើឃាតតែលោកក៏ព្រួយខ្ញុំត្រូវការទៅ50បឺនទេធានាថាកូនប្រុសលោកប្រកាសជាមិនអីអ្នកណាធ្វើឲ្យជ្រុះឯកសារនៅបន្ទប់ទឹកតែដូចជារបស់ស៊ីសេលីអរគុណលោកហើយមិនអីទេ
ជុលមួយ អរគុណ លើកនេះបំបីក្តីជោគជ័យថែមទាំងបានភាពស្អាតស្អំមកវិញយើងសមនឹងលើកដាច់ណាស់អាយគេស្ងប់ស្ងាត់ហើយស្អែកទៅទាត់បាល់ ស្រីមុខស្រួចត្រូវដឹងថាឯងមិនមែនខ្លាំងនោះទេនៃជ័យរួមត្រូវឆ្លាតបន្តិចថ្ងៃក្រោយធ្វើតិចខុសតិចមិនធ្វើគឺមិនខុសនោះទេ ណែឯងនិយាយតិចខុសតិចមិននិយាយគឺមិនខុសឯងធ្វើជាបងគេគ្មានហេតុផលឲ្យប្អូនស្រីខ្ជិលអញ្ចឹងនោះទេ មែនហើយបំបត្តិហិង្សាបំរើពលរដ្ឋជាកាតព្វកិច្ចកូនចៅគ្រួសារស៊ីយឺមកប៉ាគាំទ្រឯង គាំទ្រឯ បង ង ធំគាំទ្រឯង អ្នកបងគ្រប់ត្រូលឯង អាសេគាំទ្រមេងល្អ ណែបាននិយាយទៅលើនេះត្រូវអរគុណដល់ក្បាលឈូកឃីងនោះបើគ្មានគេនោះទេ គេ Professor King ណា ឯងពិតជាត្រូវអរគុណគេជាអ្នកមានគុណថ្ងៃក្រោយមានរឿងច្រើនណាស់អាចជួយឯង ធ្វើសាស្ត្រាចារ្យច្បាស់ជាស្គាល់អ្នកធំខាងអប់រំច្រើនអ្នកថាមិនបានថ្ងៃក្រោយអាចជួយអាស៊ីចូលសាលាល្បី ណែគ្រូសាស្ត្រពូជើងក្រៅពីស្រីមុខស្រួចនៅមានអ្នកបងមុខស្រួចទៀតអញ្ចឹងនឹកឃើញជួយអាស៊ីងចូលសាលាល្បី រឿងធ្វើជាឪពុកម្ដាយគេឯងចេះបានប្រមាណ អាយ៉ាពួកបងឆាប់បកាយគ្នាទៅការពិតថ្ងៃត្រង់នេះខ្ញុំបានចេញក្រុមទាំងមូលផឹកតារួចហើយអស់លុយពីហៅប៉ៅហើយខ្ញុំបានតែអរគុណ Professor King រួចហើយ ត្រូវចេះដឹងគុណគេឯងគ្រាន់តែអរគុណគេមួយម៉ាត់មិនគ្រប់គ្រាន់ទេយ៉ាងណាត្រូវអញ្ជើញគេញ៉ាំបាយមកពេល គេជាកូនអ្នកមានខ្ញុំអញ្ចឹងគេទៅញ៉ាំអីណៃណា កុំខ្លាចនៅចុងហ៊ួនហាងអ្នកមានឡុងជី ហា ឡុងជីហ៎ ហាងនឹងល្បីណាស់ ឮថាហាងនឹងតែងតែមានភៀវពេញពិបាកកក់កន្លែងណាស់ កុំព្រួយលោកនេះហ្វៃមេចុងភៅនៅឡុងជីជាសិស្សប្អូនថៅកែរបស់ខ្ញុំ មែនទេ មែនហើយចាំខ្ញុំប្រាប់តកែខ្ញុំឲ្យកក់កន្លែងឲ្យមិនត្រឹមតែកក់បានតុករៀងស្ងាត់ទេទុកក៏ងានខ្វៃឲ្យមួយទៀតក៏បានដែរ ទៅមែនឬអត់បងធំខ្ញុំសង្ឃឹមលើបងហើយអរគុណ អ្នកនាងចេញតែមួយប៉ាន់សិនយ៉ាងម៉េចដែរសាក់តែឡុងជីងជំរឹះរាជវង្សហាងនេះសិនទៅ ល្អអញ្ចឹងយកមួយប៉ាន់មកឆាប់សិនខ្ញុំសុំសួរថាត្រូវថែមលុយទេ តែម្នាក់$150 ខ្ញុំនៅមានមិត្តម្នាក់មិនទាន់មកអញ្ចឹងខ្ញុំត្រូវចាំគេសិនមិនដឹងថាគេចូលចិត្តផៅឬអត់ ហោ ទេ បាទអញ្ជើញតាមស្រួល សុំទោសមកយឺត មិនអីទេ អរគុណសុំទោសកំងមហូបនៅ ម្ហូបនៅយប់នេះសិតតែបងធំខ្ញុំកំងឲ្យមានកងានខ្វៃនិងបង្អែមសបុកតិចកម្មគាត់ថាម្ហូបនឹងល្បីជាងគេនៅទីនេះ អ្នកទាំងពីរយកតែមួយប៉ាន់សិនទៀតសាក់តែឡុងជីជំរឹះរាជវង្សហាងនេះសិនទៅម្នាក់$150 មែនហើយមែននឹងក៏ប្រាប់រួចហើយតែខ្ញុំចាំលោកមកសំហៃ មិនបាច់ទេតែពួកធម្មតាបានហើយអរគុណ ម្ហូបកំងនៅមានម្ហូបមួយដែលមិនទាន់រើស លោករើសទេ សាច់គោបែបចិន សុំទោសម្ហូបនឹងទើបអស់មិញមិនចឹងសាកស្លាប់មន់សានប៉ៅលៀងហាងនេះទៅពួកខ្ញុំប្រើថ្លាមន់ស្រស់សាច់ព្រាបនិងសាច់បីជាន់ដាក់ចូលស្លាប់មន់រសជាតិឆ្ងាញ់ណាស់ បងខ្ញុំក៏ថារសជាតិឆ្ងាញ់ដែរ អញ្ចឹងក៏បាន ហូបបាទចេញម្ហូបឥឡូវបានទេ ចឹងឥឡូវមកអរគុណ អរគុណ យប់នេះមិនបាច់កុសលទេញ៉ាំតាមចិត្តចាស់ នាងកុំគូសំទៅត្រូវ លោកជឿខ្ញុំដល់វាសនាកាយ៉ាងដៃសង្ឃភាពស្អាតស្អំមកខ្ញុំវិញខ្ញុំគួរតែអរគុណលោកទៅ ខ្ញុំ ត្រី ក៏ត្រូវអរគុណនាងដែរផ្ដល់ប្រធានបទពិបាកឲ្យខ្ញុំអាចដោះស្រាយបានមានអារម្មណ៍ស្កប់ស្កល់ណាស់ ផឹកតែ អរគុណ មិនចឹងលោកនិយាយពេលលោកនៅអង់គ្លេសធ្វើការអីខ្លះ ក្រៅពីរៀនសូត្រគឺទៅបណ្ណាល័យមិនចឹងពេលវិស្មការជិះឡានជាមួយមិត្តភ័ក្តិទៅកន្លែងផ្សេងភាគច្រើនគឺទៅសារមន្ទីរ កុំនិយាយពីខ្ញុំអីខ្ញុំខ្លាចនិយាយទៀតធ្វើឲ្យនាងធុញញ៉ាំមិនចូលមិនចឹងនិយាយពីនាងហាត់អីធ្វើប៉ូលីស ខ្ញុំលោកដឹងទេខ្ញុំយកថាខ្លួនឯងកើតមកព្រះចាថាជាប៉ូលីសមិនប្រាប់លោកមិនដឹងទេចំនួនបុព្វបុរសពួកខ្ញុំជាមេកងអាវខេតទៅហើយបន្ទាប់មកក៏ជាប៉ូលីសគ្រប់ចំនួនប៉ាខ្ញុំឈ្មោះស៊ីហាន់ហ្វៃលោកដឹងស្តៀងសូសៀងអីទេ ស៊ីហាន់ហ្វៃស៊ីចៅព្រៃ បងប្រុសធំខ្ញុំឈ្មោះស៊ីគូអានបងប្រុសទីពីរខ្ញុំឈ្មោះស៊ីគូលៀងបងចូលគ្នាគឺនាំសុខឲ្យពលរដ្ឋការពារប្រទេសជាតិ បើអញ្ចឹងបងប្រុសនាងទាំងពីរធ្វើប៉ូលីសទើបត្រូវជាង បាយស្ដាយណាស់ម្នាក់ទាបពេកខ្វះតែបន្តិចម្នាក់ខ្ពស់ពេកគឺលើឈាមចុងក្រោយឲ្យខ្ញុំជាអ្នកបន្តវេន អញ្ចឹងនាងទុកថាដូចជាហមមូលឡានបំរើតបជួបងប្រុស មែនហើយ កាលណាខ្ញុំជឿថាខ្លួនឯងក្លាហានណាលោតហាក់ទៅក្រោមស្ពានស្មានមកដល់ថាចាប់បានចៅនោះមែនប៉ុន្តែមេប៉ូលីសរបស់ពួកខ្ញុំក៏ត្រូវខ្ញុំសង្កត់នៅក្រោមដែរសង្កត់ដល់ទៅចូលពេទ្យ ហេតុអីលោកញ៉ាំតិចម្លេះមិនត្រូវមាត់ទេ អូមិនទេថ្ងៃនេះនៅសកលខួបកំណើតមិត្តរួមការងារអញ្ជើញញ៉ាំតែរសៀលឆ្អែតដល់ឥឡូវ តែល
លោកមើលខ្ញុំញ៉ាំដូចជាមិនសមទេ មិនអីទេខ្ញុំយល់ថាញ៉ាំអីជាមួយមិត្តជជែកគ្នាលេងខ្ញុំសប្បាយចិត្តជាង មែនទេ អឺហឹម អញ្ចឹងខ្ញុំឡើងគួរសមហើយញ៉ាំហើយណាឆ្ងាញ់ណាស់ ខ្ញុំជូននាងទៅផ្ទះ មិនបាច់ទេលើកនេះមិនបាច់ធ្វើពុតស្រាប់ផ្លូវទេ នាងប៉ាខ្ញុំញ៉ាំអីមិនបាច់គួរសមទេ ខ្ញុំជិះរថភ្លើងបានហើយណាមួយទីនោះមានឡានឆ្លងសមុទ្រទៅដល់ក្រោមផ្ទះខ្ញុំតែម្ដង សុំទោសអាឡូស៊ីគូលទ្ធផលនោះត្រូវយឺតមួយថ្ងៃហ៎ចុះលោកយល់ថាបញ្ហានៅត្រង់ណា មានឡានក៏គ្មានកន្លែងជិះដែរ ខ្ញុំមកវិញហើយ ឆាំមកវិញម្លេះ ម៉ាក់ធ្វើបបរសណ្ដែក ម៉ាក់ទៅហាឡុងជីប្រកាសជាញ៉ាំបងអែមតែជាកម្មទឹកដូងអីនោះហើយបបរសណ្ដែកទុកឲ្យខ្ញុំទៅខ្ញុំញ៉ាំស្អែក ចាចាខ្ចាប់ច្រើនយកមកឲ្យបងញ៉ាំទៀតផង ច្រើនមែនតើ វ៉ា ស្រីមុតស្រួយឯងខ្មាស់អ៊ីមិនហ៊ានញ៉ាំមែនទេ ច្បាស់ជាមិនមែនហើយខ្ញុំញ៉ាំច្រើនណាស់ផ្ទុយទៅវិញ Professor ឃើញនោះញ៉ាំតិចណាស់មនុស្សដូចគេចម្លែកមែនពេលគេញ៉ាំជាមួយខ្ញុំថាឆ្អែតរួចហើយពេលចេញមកក៏តែញ៉ាំមីអ៊ីតាលីម្នាក់ឯង មែនហ៎ចៃដន្យម្លេះ ច្បាស់ជាកូនអ្នកមានញ៉ាំអីឬហើយ ញ៉ាំរើសអីនោះគឺហាងឡុងជីនៅចង់ញ៉ាំអីទៀត មិនមែនទេគេជាជនបរទេសពាក់កណ្ដាលញ៉ាំមីអ៊ីតាលីចំណិតដំឡូងធម្មតាទៅហើយ ហើយចាខ្ញុំក៏តែអញ្ចឹងគេញ៉ាំអាហារអឺរ៉ុបហើយយ៉ាម៉ាក់ខ្ញុំល្ងងមែន ពាក់ព័ន្ធអីនឹងឯងគេមិនចូលចិត្តញ៉ាំម្ហូបចិនមិនប្រាប់ជន់ឆ្លីទឹកចិត្តស្រីមុតស្រួចឈប់សិនអញ្ចឹងឯងមានបានសួរគេនៅហាងឡុងជីដែរទេ ប្រកាសជាសួរហើយអញ្ចឹងគេញ៉ាំអីក៏ចង់ឲ្យត្រូវមកគេដែរ មែនហើយគេមិនចូលចិត្តអាចប្រាប់បានតើ មែនហើយកូនប្រុសគួរតែនិយាយត្រង់មិនចូលចិត្តក៏ត្រូវតែប្រាប់ដែរ ហេប្រហែលជាគេគួសមដូច្នេះទៅថាល្អទាំងអស់ ហើយគូសំនឹងคล้ายៗខុសគ្នាបន្តិចប៉ុណ្ណោះមែនដែរទេហ៎ ហើយយ៉ាណាហើយចុះណាហើយចុះឃើញទេឯងយកមកក៏មិនខាតដែរ ស្រីមុតស្រួយមិនបាច់កើតទុកទេឯងបានធ្វើរឿងដែលគួរធ្វើហើយគេយ៉ាងមិនបាច់ខ្វល់ទេសំខាន់សមហេតុផលស្ងប់ចិត្ត មិនខុសទេ យ៉ាងម៉េចឯកសារឡើងតុលាការត្រៀមហើយនៅ រួចហើយខ្ញុំពិនិត្យហាក់បញ្ហាទេពួកយើងពិបាកណាស់ទៅចាប់បានចិនចាប់រំលោភនោះមិនអាចឲ្យគេរួចខ្លួនទេ ត្រាស់ហើយយកមិញនឹងទៅញ៉ាំអីជាមួយនឹងអាឃីងមែនទេ មិនក៏លោកដឹង ទៅញ៉ាំណែណា ឡើងជិះនៅចង្ហួន ជីងឡុងហ៊ានចំណាយណាស់ណោះ ថាម៉េចគេបានជួយខ្ញុំត្រូវអរគុណគេត្រូវហើយខ្ញុំគួរទៅសួរលោកមុន សួយគេ សួរលោកគេចូលចិត្តញ៉ាំម្ហូបអីហើយខ្ញុំល្ងងពេកហើយខ្ញុំមិនគួរអញ្ចឹងគេទៅញ៉ាំនៃឡុងជីទេ ចាំពិតមិញនឹងថាជើងគេទៅឡុងជីខ្ញុំដឹងមិនល្អក្នុងចិត្តបាត់ហើយនឹងដឹងថាគេធំឡើងនៅអង់គ្លេសមួយថ្ងៃគឺនៅសួនទល់មុខនឹងកងានព្រៀបទាំងអស់នោះមានមនុស្សចេតនាណាស់នឹងញ៉ាំកងានខ្វាយជាមួយគេនៅមានជើងគ្រឿងក្នុងអីនោះមិនសមនឹងគេញ៉ាំទេត្រាស់ហើយនឹងកំងឲ្យគេទេ មានតាហើយយ៉ាបើដឹងអញ្ចឹងខ្ញុំសួរលោកមុនហើយ មិនអីទេអញ្ចឹងជុំមិញមួយពេលនោះញ៉ាំយ៉ាងម៉េចដែរ ហើយគ្មានអីទេសប្បាយចិត្តតាគេក៏សប្បាយចិត្តដែរតាគេញ៉ាំពិតជាតិចណាស់ខ្ញុំសួរគេថាហេតុអីគេថាពេលថ្ងៃត្រង់ខុសកំណត់មករួមការងារទៅញ៉ាំអីរួចដូច្នេះឆ្អែតមិនសូវញ៉ាំប៉ុណ្ណឹងឯងពេលញ៉ាំរួចទៅផ្ទះរៀងខ្លួនតែខ្ញុំឃើញគេទៅញ៉ាំមីអ៊ីតាលីការប៉ិនគេមិនចូលចិត្តញ៉ាំម្ហូបចិនអាចប្រាប់ខ្ញុំតាមត្រង់បានតា តែមិញនឹងថាសប្បាយចិត្តតើមែនទេ មិនតាន់ឃើញគេញ៉ាំមីអ៊ីតាលីខ្ញុំជឿថាអញ្ចឹងមែន ការពិតមនុស្សដូចគេមានចរិតសុភាពមានការអប់រំគេធ្វើអ្វីក៏គិតគូរដល់អារម្មណ៍អ្នកដទៃដែរគេឃើញនឹងស្អីក៏បានត្រៀមរួចហើយក៏កន្លែងមុនកំងមហូបមុនទោះបីជាគេមិនចូលចិត្តក៏មិនប្រឆាំងដែរនឹងអាចថាគេតែងចង់រក្សាចរិតរៀបសារគឺជាមនុស្សអញ្ចឹងណា បាននិយាយឲ្យពីរស្ដាប់ហើយថាគួរសមបាននិយាយអាក្រក់ស្ដាប់ហើយថាខ្លាំងខ្លាយ មាត់ផ្សេងចិត្តផ្សេងនៅមុខនឹងធ្វើពុតមិនអីតែនៅខាងក្រោយនៃជ័យដើមចេញចុះនេះគេហៅថាខ្លាំងខ្លាយតែឃើញអត់ទេ លោកមិនដឹង មិនសមខ្ញុំនិយាយទូរស័ព្ទជាមួយគេបានប្រាប់ថាញ៉ាំអីជាមួយនាងហើយថាសប្បាយចិត្តណាស់ថាម្ហូបនៅទីនោះប្រហែលជាឆ្ងាញ់ប្រហែលជាស័ក្តិសមនឹងខ្ញុំចង់ឲ្យខ្ញុំនាំសង្សារទៅញ៉ាំ មែនទេ នាងមិនមែនសង្សារខ្ញុំមិនច្បាច់ខត់ទេបាទឡអរគុណ
សួស្តីស្រីមុតស្រួយយប់មិញគាត់ដឹងទេមកខ្ញុំទើបខ្ញុំដឹងថាធ្វើឲ្យនាងមិនសប្បាយចិត្តជាដំបូងឲ្យខ្ញុំសុំទោសនាងសិនសុំទោសណាខ្ញុំពិតជាញ៉ាំរើសពេកហើយខ្ញុំគិតថាខ្ញុំចង់សាកល្បងកែប្រែការពិតបាយមកពេលនោះញ៉ាំពិតជាសប្បាយចិត្តណាស់ខ្ញុំយល់រហូតមកថានិយាយគ្នាត្រូវទៅជាមិត្តហូបចុកសប្បាយជាមួយគ្នាត្រឹមតែជាមិត្តស៊ីផឹកប៉ុណ្ណោះអ្នកទាំងអស់គ្នាខាងនេះជួយកឋានច្បាប់បានប្តឹងជលល្មើសចៅសានសៀងហើយចៅសិង្ហពុរបស់គេអ្នកមាននោះក៏ត្រូវប្តឹងសុកប៉ាន់រំខានយុទ្ធធម៌ដែរជុំនេះញ៉ាំអីជើងក្រៅខេកខ្ញុំប៉ាសំទោសណែក្រុងជីវឡុងមានស៊ុបឆ្នាំងភ្លើងទី1កំពុងតែប្រម៉ូសិនពួកយើងទៅញ៉ាំបកកនេះសំខាន់មានស្រាប៊ីអត់ផឹកស្រាប៊ីបានអីមានចុងភៅស្រីស្អាតទើបសំខាន់ខ្ញុំនាំប្រពន្ធខ្ញុំទៅបានដែរទៀតសំទោសខ្ញុំមានការសំខាន់ភ្លាមទៅមិនបានទេប៉ុន្តែត្រូវតែជប់លៀងពីស៊ីណែម្នាក់3,000ខ្ញុំប៉ាកុំភ្លេចលេងឲ្យសប្បាយណាមិនអីទេញ៉ាំអីសិនទៅឬមកចិត្តទៀតលុយនេះមិនអាចចែកបានទេចែកគ្នាណានេះ It's just put in pie. Just we gotta get that put in pie. We gotta get that put in pie. Just don't let me get that put in pie. You look good, girl. Come over here, rock my world. Don't be scared. See, I'm just a squirrel trying to get a nut. What? You look good, girl. Come over here, rock my world. Don't be scared. See, I'm just a squirrel trying to get a nut. It was 12:30 o'clock on the dot. I was in the mirror looking fresh, looking hot, getting ready to get ready to hit the block. In my Maybach, excuse me, my bike. When the phone said ring, hello, who this? It was Big Boy Troy, so dangerous. What he say? He said I need to hook on my. Just give me that. I want the punch all in my face. Baby, don't cry. I love the taste. And don't ask me why. I let the play clean. Oh my. Just give me that. I want the punch all in my face. Baby, don't cry. I love the taste. And don't ask me why. I let the play clean. Oh my. លើកនេះមកជួបប៉ុណ្ណាដែរខ្ញុំដូរការងារថ្មីហើយខ្ញុំនៅទីភ្នាក់ងារព័ត៌មានខ្ញុំគិតចង់មុនធ្វើការសម្រាប់2សប្តាហ៍សិនបើអូនថានឹកបងពីសម្រាប់ខំរកបងអញ្ចឹងបងសប្បាយចិត្តជាងបងមានស្រីច្រើនលួងបងហើយមិនបាច់លួងខ្ញុំទេអូនលួងបងកាន់តែសប្បាយចិត្តអេខ្ញុំមើលគូប្រជែងសិនទៅសម្រាប់ចិត្តលួងអត់មិនបាច់ត្រង់ម្លឹងទីដឹងមែនហើយពី3ថ្ងៃមុនបងមើលព័ត៌មានថាខាងអាហ្វ្រិកច្បុកច្បល់បងស្មានទៅរំសាយការវិភាគនៅទីនោះហេតុអីបងយល់អញ្ចឹងប្រហែលឆ្នាំមកនោះធ្លាប់ជួយអង្គការស្ត្រីអាហ្វ្រិកឥឡូវឈប់ហើយមែនទេប្រហែលឆ្នាំនេះខ្ញុំរវល់ណាស់ណាមួយខ្ញុំឡើងជាស្រីដែលបងយល់ថាស្អីបន្តិចចូលចិត្តបាតកម្មតវ៉ាជាមួយគេផ្ដេសផ្ដាស់ទៀតហើយពេលរៀនសកលគឺអញ្ចឹងគឺឲ្យរៀនចប់ក៏អញ្ចឹងស្គាល់អូនជាង10ឆ្នាំនៅតែអញ្ចឹងនេះសៀវភៅនេះខ្ញុំជាអ្នកសរសេរប្រហែលជាមើលរួចហើយបងនឹងស្គាល់ខ្ញុំកាន់តែច្បាស់បងម៉ារីមិនមែនទេបងម៉ារីជួយខ្ញុំផងទៅជួយខ្ញុំរកវិធីឲ្យខ្ញុំសម្រាប់ពីសប្តាហ៍ទៅមិនមែនខ្ញុំមិនព្រមរៀបឲ្យលោកទេគឺលោកនាយឡក្រុមផ្សេងសុំច្បាប់សម្រាប់មុនហើយម្នាក់មករកខ្ញុំឲ្យរៀបចំចង់យកជីវិតខ្ញុំមែនទេខ្ញុំដឹងមិនអញ្ចឹងខ្ញុំក៏មិនវល់ដែរជួយផងទៅពីសប្តាហ៍ប៉ុណ្ណោះទោះបីជាយ៉ាងណាក៏លោកនិយាយជាមួយម្ដាមខ្លួនឯងទៅក៏មិនពីសប្តាហ៍ទេណាតើបានទេពីសប្តាហ៍ខ្ញុំខ្លាចលោកហើយខ្ញុំគិតថាការប្រជុំនោះអាចពន្យាពេលឲ្យលោកមួយសប្តាហ៍សង្ឃឹមថាម្ដាមមិនប្រកាន់ចាស់អរគុណចំណាត់គេញ៉ាំបាយទៅមកហើយខ្ញុំមែនទេបាទអូម៉ារីខ្ញុំមានរឿងចង់សួរមានរឿងអីគឺ loser ហើយក៏សុំច្បាប់បន្ទាន់ត្រូវហើយបងម៉ារីគឺអញ្ចេះទោះជា loser សុំច្បាប់សម្រាប់គេអនុម័តក៏បងមិនចាំបាច់បញ្ញាប់ប្រាប់គាត់ថាអត់បញ្ហាដែរបងគួរឈរដំណឹងពីគាត់សួរគាត់ហេតុអីក៏បញ្ញាប់សម្រាប់ថាមើលត្រូវអត់ត្រូវហើយខ្ញុំមិនចង់ដឹងរឿងគេគ្រប់គ្នាទេថ្ងៃនេះអូនមានកិត្តិយសណាស់ឃើញថ្ងៃនេះមិនស្រាវជ្រាវខំញ៉ាំបាយជាមួយអូនខ្ញុំចាំបានពួកយើងជួបគ្នាលើកទី1គឺនៅបាសមែនហើយពេលខ្ញុំសម្ភាសគ្រីសផេតថេនអូនចាំបានទេកាលនោះគឺបងខំដាក់ច្បាប់ពីសប្តាហ៍កំដរអូនដើម្បីគេអូនខកណាត់នឹងបងថាម៉េចគ្រីសផេតថេនស្រាប់តែថាទៅប៉ារីសកំដរកូនស្រីគេបងសុកចិត្តកំដរ Kingsley ក៏មិនហត់ទៅប៉ារីសជួបខ្ញុំដែរបញ្ហាមិនថិននៅលើខ្ញុំទេ
ការពិត Golden បន្ទោសនាងមិនណែនាំកូនស្រីលោកផឹងពីរនាក់ឲ្យគេស្គាល់ Oh my god, Jeff! Nicole, Hey. what a surprise. Hold on. សុំទោសខ្ញុំទៅនិយាយពី3ម៉ាត់សិន យ៉ាងម៉េចនៅដដែលហើយ អីគេយ៉ាងម៉េចស្អី គឺរវាងមិត្តភ័ក្តិនិងគូស្នេហ៍ស្អីក៏អាចជជែកបានតែមិនទុកថាជ្រាលជ្រៅនៅមិនមែនគូជីវិតឯង ខ្ញុំយល់ថាតំណែងខ្ញុំនៅពេលនេះគឺល្អណាស់ពួកខ្ញុំសុទ្ធតែជាប្រភេទសេរីភាពច្រើនហើយពួកខ្ញុំត្រូវការតែមិនមែនត្រូវទទួលខុសត្រូវចំពោះទង្វើទេបើចែកដន 2-3 ឆ្នាំជួបគ្នាម្ដងបើចែកដន 2-3 ខែម្ដងក៏បានដែរគឺពិតជាល្អណាស់តែមែនទេ ត្រូវការគ្នាតែមិនបាច់ឧស្សាហ៍ជួបគ្នាមិនសូវ logical ស្នេហាគ្មានទ្រឹស្ដីគ្មានមនសិការករណីមិនបានកាយវិការមិនកើតអ្នកវិទ្យាសាស្ត្រ ធ្លាប់មានអ្នកវិទ្យាសាស្ត្រស្រាវជ្រាវប្រកាសថាសារធាតុបង្កើតកម្លាំងទាក់ទាញប្រុសនិងស្រីគឺរងឥទ្ធិពលពីសារធាតុគីមីហៅថាអាស៊ីតអាមីណូអាចកើតឡើងតាមរយៈកែវភ្នែកទាំងពីរភេទមើលគ្នានឹងប៉ះស្បែកដំបូងខួរក្បាលដើរតាមសរសៃប្រសាទទៅដល់ឈាមធ្វើឲ្យស្បែកប្រែពណ៌ក្រហមក្តៅពេញខ្លួនហើយបាញ់ញើសអារម្មណ៍រំភើបរំជើបរំជួលទាំងនេះសុទ្ធតែអារម្មណ៍ស្នេហាប្រុសនិងស្រី អាស៊ីតអី អាស៊ីតអាមីណូ បានហើយពី5ម៉ាត់ខ្ញុំស្ដាប់បានតែ1ម៉ាត់ទេគឺអាស៊ីតនៅពេលនេះខ្ញុំជល់ហើយហេតុអីក៏ឯងគ្មានសង្សារឬក៏គ្មានលទ្ធផលជាមួយនឹងសង្សារពីមុន ខ្ជិលប្រកែកជាមួយឯងណាខ្ញុំប្រញាប់ទៅសាលាវិញនីកូលប្រហែលជជែកគ្នាយូរឯងជួយប្រាប់គេផង បាទប្រញាប់ទៅមុនទៅ បាយនីកូល ឃើញគេប្រញាប់ទៅសាលាថ្ងៃនេះបងសុំច្បាប់អាចកំដរអូនបានអញ្ចឹងចុះពួកយើងទៅអាងទឹកហាត់ថ្ងៃសិនទៅរួចហើយចាំទៅញ៉ាំប៊ូហ្វេយ៉ាង សុំ ម៉េចដែរ ទោសថាការថ្មីខ្ញុំទៅតែមកមិញនេះគាត់ថាដើមឡើយរៀបចំទៅតៃវ៉ាន់សម្ភារអ្នកកសារីការច្បាប់ស្រាប់តែឈឺឲ្យខ្ញុំឆាប់ទៅមុនខ្ញុំត្រូវហោះទៅតៃវ៉ាន់ជួយភ្លា ទៅយូរប៉ុណ្ណាបងថាអូនធ្វើការងារនឹងរួចហើយក៏មកហុងកុងវិញ មិនដឹងទេតែតៃវ៉ាន់និងហុងកុងជិតគ្នាតែចាំតាក់ទងតាមទូរស័ព្ទ បាន ចាប់ហើយរីឆលមិត្តភក្តិខ្ញុំថាពី3ថ្ងៃនេះមកហុងកុងខ្ញុំបានសន្យានាំគេដើរលេងមើលគ្រប់ទីកន្លែង អញ្ចឹងឆាប់ទេប្រាប់គេទៅមិនអញ្ចឹងរវល់ការងារភ្លេចទៀតហើយណា មិនអញ្ចឹងបងជួយខ្ញុំទៅបងជួយនាំរីឆលដើរលេងតើបានទេគេជាអនិកជនចិនប្រេស៊ីលស្អាត ប្រេស៊ីលទាត់បានទេ សម្រាប់អញ្ចឹងហើយខ្ញុំប្រាប់គេសិនរួចខ្ញុំឲ្យលេខបងទៅគេចាំមើលគេទេរបងអត់ល្អទេ ល្អ ខ្ញុំត្រូវទៅវិញរៀបចំវ៉ាលីហើយ បងបើកឡានជូនអូនទៅវិញតែទៀតបងជូនទៅពលានចាណាបងសុំច្បាប់រួចគ្មានធ្វើទេ អញ្ចឹងអរគុណហើយ 直到開始想喜歡我，直到終於不喜歡我，直到碰上一個逃避一個，最不想躲不過，直到開始找不到我，直到終於不想找我，直到你擦身過，才認得我，彼此也